រឿងអស់សំណោចថតជប់ដោយកាមេរ៉ាកុំឲ្យខាតពេលណាសូមអញ្ជើញទស្សនាជាមួយនឹង Mr. KH ដូចតទៅអឺម៉ូតូទៅម៉ូតូអើយបេកភ្លៀងអីភ្លៀងស្ទះក៏ស្ទះប្រឡាក់ម៉ូតូឯខ្ទេចខ្ទីអស់លីយេអាកូនពើសម្ដាប់ចិត្តប៉ាប៉ាមិនឲ្យប្រឡាក់ទេកុំភ័យអេហត់ទៅដល់នេះយេអត់ឲ្យទៅចុយឆ្លើយដាក់បាផ្លូវទៅទីស្រាផឹកតាអត់ឲ្យទៅទីស្រាអីពិតតែផឹកមួយថ្ងៃពេកជួអានេះឆ្លើយវាអាស្គាល់បងធោះអាចឲ្យឆ្លើយបាក់ទីហាបាញ់ខ្មាត់មើលឆ្លើយឲ្យជុំជុំជុំតែកភ្លៀកស៊ីបាក់កភ្លៀកពីរកភ្លៀកឆ្លើយឲ្យឆ្លើយអីខបេឆ្លើយទៅហើយយ៉ោអាប់បូអូយបាញ់ផ្លោកទេឲ្យអាយើយអូយតស៊ូត្រូវទៅតស៊ូអូប្រហែលជាតស៊ូលុយកើតយើងលើកកោរត់ឡើងលើភ្នំហ្មងអានេះមកវាលឿនជាងជីយូណាស់វ៉ៃចូលមើលវាធ្វើហើយរត់ទៀតជើងអត់ស្រមៅយកលបតខោអ៊ីកដប់ឆែបចូលខោនេះមិនកុភុយវាអឺអឺចប់ឥឡូវយើងមកមើលកាជ្រុកកំពុងតែដើរទៅរកបាល់អីយ៉ាហក់ទៅអីយ៉ាកដប់ឆែបអូយកាជ្រុកបាស់ជើងកាជោវងឯងកាជ្រុកយ៉ាប់អីយ៉ាប់យ៉ាងនេះកាជ្រុកមើលទៅមក TikTok អត់ដែរអត់ដែរគ្មានអីថ្មីចុះវ៉ាអូវ៉ាអូយចុកសាក់ជាមួយយើងផងឯឡូវយើងមកមើលលោកពូម្នាក់នោះគាត់កំពុងតែកាន់អីទេនៅក្នុងថាសហើយដេញគោចេញគោនោះចេញហើយប៉ុន្តែលុតធាក់មកជើងប៉ោបាត់ជើងផ្ទះចុះអីអានេះធ្វើអាចយកឲ្យស៊ីបែរធ្វើចឹងអើយស៊ីកលយូពេតចង់ឈួតឲ្យវ៉ៃចុះទ្វារនេះចុះបើកមិនចេះអីអើយថាទ្វារកញ្ចក់បើកមិនទេវិញចុះអានេះគេបើកផ្លូវដែរអត់ឃើញមើលប្រឡោះបើកចឹងហីអូអត់មានហ្មងបើកហើយហីឥឡូវយើងមកមើលអ្នកកម្ពុជាអាយ៉ាឡាតប៉តអឺទៅអីចាបើកទៅចុះអ៊ីជាប់អីគេវិញទៅរហូតចុះមីអូទៅរកតាមើលកាច់មកអស់មកអើហីបើចេះមកនេះផាច់អើអូចុកពោះណាវៃអើយប្រកួតគេគ្រាន់តែផ្លូវទៅប្រកួតក៏វេទនាមើលថាឯងនឹងចោលអើយដាក់ឧបសគ្គគ្រប់ទិសទីមកគ្រាន់តែចូលកន្ទប់ទឹកប៉ុណ្ណឹងគឺចាប់ពីយ៉ាប់ហេតអើយយកកន្ត្រកនេះសិនទុកបាដុំសិនឥឡូវមកមើលលោកពូម្នាក់នេះគាត់កំពុងតែអាចចុងឈើទម្លាក់ទៅក្រោមស្រាប់បន្ទលាក់ទៅជុងដីប្រឈរមកបបោដល់ភរិយាបងនាំអូនដាលេបោលើកសពុតអូយអីនឹងអឺអើដល់កបដ້ອຍរោបទៅបតីរាប់ពលាវិញក៏ដាច់ទៅយោទឹកលូធ្លាក់ប្រឡាក់ពេញដឹកចឹងឥឡូវយើងមកមើលកម្ពុជាឆ្នៃប្រឌិតយកអាវពីជន់លើចុះមកក្រោមអេមត្រេបអស់តោះអើកានេះសែអាប់គ្រាកុយលេជាមួយសោះវិញអីអាយយអអីថៃអូនថៃកុយលេព្រោះអីនេះអត់សុកអីបើអីគេអញមានបើអីអីក៏ពូកុយសែតអើអាចក៏សែតកុយលេឥឡូវយើងមកមើលកន្លែងចតឡានរបស់គេនេះណែគឺពិតជាលុយអស់តោះតែម្ដងមានប្រដាប់ស្ទូចឡើងលើនឹងតលាក់ចុះទៅក្រោមវាបដែប៉ែអាដាកម្មបាសប្រពន្ធដាប្រពន្ធនេះឲ្យដាក់កង់ឡានប្រពន្ធហ្នឹងហេចេះបើកទៅដែរអេចេះមានបុកឥឡូវយើងមកមើលវីដេអូនេះមួយគេដាក់កាហ្វេចូលទៅក្នុងដោះគោបន្ទាប់មកដោះគោជាប់តិចយកកំបិតមកចិចទៅបន្តិចវាចេញអស់វិញនៅប្រទេសគេគេចូលចិត្តជីឆាត់យងនេះណាមើលចុះឡើងទៅលើកំពូលភ្នំបោះឆាត់យងឆាត់យងនោះវានឹងឡើងខ្ពស់ហើយអាចទាញមនុស្សឡើងទៅលើបានអូខេឥឡូវយើងមកមើលគេធ្វើសោនេះណែធ្វើម្ដងបានរាប់ពាន់សោហើយណោះពូម្នាក់នេះជាជាងសោជំនាញអស់ទោះនៅស្រុកខ្មែរយើងប្រហែលជាគ្មានលបែងកំសាន្តបែបនេះនោះទេដោយគេមានឡានដូចជាកង់អត្រាអញ្ចឹងយកទៅបើកនៅទីលានបោះហោះទៅបោះហោះមកក្លាប់បកាច់បកិនពេញនឹងនាំគ្នាហូរព្រាតអូខេឥឡូវយើងមកមើលវិធីសាស្ត្រក្នុងការលួចផ្លែឈើគេនៅតាមដងផ្លូវដោយគិតថាវាគឺជារឿងចៃដន្យដាក់ឲ្យជាប់មួយកញ្ចក់ឡានមកបិទកញ្ចក់ឡានក្រឹបប៉ែះបាទកន្ទើមមួយមិនដឹងថានៅទីណាទេនេះមើលចោះទឹកជ្រោះធ្លាក់ស្អាតខ្លាំងអស់ទាស់កញ្ញាម្នាក់នេះមិនដឹងថៃនោះទេនៅសុកសុកស្រាប់តែឮសំឡេងស្រែកហៅចេញពីលូគេបើកលូទៅកញ្ញាម្នាក់នេះចេញពីក្នុងលូមកអេកញ្ញាស្អាតបែឥឡូវយើងមកមើលលោកពូម្នាក់នេះគាត់បំរុងលោតអីចេះចុបទៅអីលោតរំលងបានឆ្ងាយរបស់គាត់មកតោងទ្វារនេះហើយសម្រោតចុះទៅក្រោមបានមកអីបៅអូខេនៅប្រទេសគេគេចូលចិត្តបើកទឹកចោលលាងឡានដល់អតិថិជននៅតាមដងផ្លូវដោយហ្វ្រីហ្វ្រីតែម្ដង
ឥឡូវយើងមកមើលប៉ប៉េ3-4ក្បាលនេះវិញកំពុងអាចោស៊ីស្មៅនិងចែកចែកគ្នាលេងស្រាប់តែឡានោះបើកមកដល់ក្ផ្លែលនសូតតែតធ្វើជាមនុស្សភ្នាក់បះជើងចង្អាងដូចជាត្រូវខ្សែភ្លើងឆក់អញ្ចឹងនេះគឺជាធម្មជាតិរបស់វាតែម្ដងដោយសារតែសាច់ដុំរបស់វានៅពេលដែលភ្នាក់វានឹងរឹងតាប្រិមត្តទាំងអស់គ្នាស្គប់រុក្ខជាតិមួយប្រភេទនេះដែរឬទេរុក្ខជាតិមួយប្រភេទនេះយើងអាចយកវាទៅច្របាច់ឲ្យខ្លាំងៗវានឹងចេញសាប៊ូចេញមកច្រើនខ្លាំងណាស់យកដោះខ្លួនក៏បានឬមួយក៏លាងចានក៏បានដែរឥឡូវយើងមកមើលលោកពូម្នាក់នេះគឺពិតជាលយអស់ទាស់តែម្ដងមើលចោះភ្លើងនោះគាត់អាចកាន់ជាប់នឹងដៃហើយបោះទៅបោះមកកាច់ជា2កាច់ជា3កំណាត់ហើយចេញជាច្រើនបានលយអស់ទាស់តែម្ដងពិតជាពូកែច្នៃប្រឌិតខ្លាំងណាស់មិនដឹងថាគាត់ចេះក្បាច់បែបនេះមកពីណានោះទេមើលទៅពិតជាជក់ភ្នែករបស់គាត់ពិតមែនមកមើលអូនស្រីរបស់យើងឡានជាប់ឡុកគ្មានវិធីសាស្ត្រក្នុងការដោះទេហៅយូនក៏វាមិនបោមានតែក្បាច់នេះវាយកំទេចចោលតែបងមិនខ្វល់ទេបោកវាយកំទេចចោលកំបោឡានទំនើបប៉ុណ្ណាក៏ដោយតែជាប់ឡុកហើយបាត់រេកបើកទៅមុខទៀតវាយបើទៅហឹងបើទៅហឹងក៏នៅតែបញ្ចេញមើលទៅដូចជាឡានអកេសេឌីលោយអស់ទាស់វាយអេកាយ៉ាក៏វាយទុកឲ្យបងអ្នកជួយដោះឲ្យចាប់ប៉ាផ្លែតអូខេឥឡូវយើងមកមើលពូពូនីអានេះវិញម្ដងមិនដឹងថាគាត់ឈរទម្រាបគ្នាបាននៅអីនោះទេឡានមួយបើកមកបើកផ្លូវឥឡូវនឹងទៅវូតែម្ដងប្រហែលជាគណៈធិបតីឬមួយក៏ជាអ្នកណាក៏មិនដឹងបានជានាំគ្នាឈរប្រងព្រាតបែបនេះទៅវិញឥឡូវយើងមកមើលសត្វពីរក្បាលនេះកំពុងតាបដាលមួយស្មើនៅក្នុងបឹងមួយកន្លែងដោយមិនមានអាជ្ញាកដាអីនោះទេវាយយកងាប់យករស់នៅស្រុកគេគឺពិតជាទំនើបខ្លាំងណាស់នេះអ្នកឡានជន់ពីការលុយអស់ទាស់សិតតែអេសកាឡេតជន់ពីការនេះអាចបើករទេះរបស់ខ្លួនឡើងទៅលើឡាននេះហើយអាចបើកឡាននេះបានថែមទៀតដែលសារតែគេកែច្នៃសម្រាប់ជន់ពីការឥឡូវយើងមកមើលលោកគ្រូរបស់យើងកំពុងតែបង្ហាត់កញ្ញាកញ្ញារបស់យើងចាប់ជាប់ឲ្យអីយ៉ាយកកដុំឆែវ៉ាឥឡូវយើងមកមើលបាក់សីមួយប្រភេទនេះវិញគឺពើជាលុយអស់ទាស់តែម្ដងមើលទៅវាយកស្លារបស់វាងាកទៅងាកមកដូចជាកំពុងតែរមរបាំអញ្ចឹងពើជាស្រស់ស្អាតពើមែនបើសិនជាបានវាមួយពីរបីក្បាលយកមកចិញ្ចឹមវិញដឹងតែអែមស្រែមប៉ុណ្ណាទៅក៏របស់វាមានពណ៌ស្រស់ស្អាតហើយនៅពេលដែលវាហាមាត់ក៏ចេញពណ៌ស្អាតមើលចោះស្លាប់របស់វាបើកធំលុយអស់ទាស់តែម្ដងមិនដឹងថាសត្វនឹងឈ្មោះអីនោះទេអ្នកណាដឹងជួយប្រាប់ផងនេះមិនដឹងថាជាកលសម្ព័ន្ធអីនោះទេដែលមានមនុស្សចូលទៅក្នុងស្លឹកឈើជាច្រើននោះហើយបន្ទាប់មកគេរួមនឹងយកក្បាលរបស់គេទល់ទៅនឹងដីហើយប្រវល់ខ្លាំងខ្លាំងមើលទៅគឺពុតជាលុយអស្ចារ្យអត់វិលមុខនោះទេប៉ុន្តែអេដមីនធ្លាប់ឃើញកលសម្ព័ន្ធមួយនោះប្រវល់ចុះឡើងស្រាប់តែចេញមនុស្សមកគេគ្រប់គ្នាជឿថានេះគឺជាខ្មោចដែលត្រូវបានគេបញ្ជាប៉ុន្តែមិនមែននោះទេចាញ់ល្បិចម្នាក់នោះហើយគឺមនុស្សដែលមាននៅក្នុងនឹងទេមើលចោះពវលយូអស់ទោះអត់វល់មុខសោះខ្លាំងពិតមែនអូហូមកមើលឡានមួយគ្រឿងនោះបើកឆ្លងទឹកបានអស់ទោះលិចចុះទៅក្នុងទឹកជ្រៅខ្លាំងណាស់ប៉ុន្តែអ្នកបើកនោះនៅតែអាចបន្តដំណើរទៅមុខបានទៀតប៉ុន្តែវាពិតជាមិនគួរជឿនៅពេលដែលឡើងដល់លើគោកហើយស្រាប់តែខូចតែម្ដងលែងទៅមុខទៀតរួចយេខូចពេលដាប់ខូចបើខូចពេលឡើងផុតទឹកហើយលបល់យកខូចហើយក្រឹបជាប់ទៅលេខបួចប្រោយអឺចាប់ហើយដឹកឈើបាត់ច្រើនប្រហែលហ្នឹងឯងឥឡូវយើងមកមើលបច្ច័យវិជ្ជាទំនើបរបស់គេនេះវិញម្ដងគេលែងប្រើមនុស្សលើកម្ហូបទៅហើយគឺគេប្រើរ៉ូបូតបែបនេះបញ្ជាទៅតុកទី1ទី2ទី3នៅតាមដែលគេចុចមានផ្នែកបើកផ្លឹបៗទៀតនៅពេលដែលទៅដល់ភ្ញៀវអាចលើកយកម្ហូបដោយខ្លួនឯងបានលុយអស់ទាស់តែម្ដង